នេះគឺជាព័ត៌មានសង្ខេបសកម្មភាពសំខាន់ប្រចាំសប្តាហ៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី17ដល់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2025ដែលមានសកម្មភាពសំខាន់ដូចតទៅនៅព្រឹកថ្ងៃច័ន្ទទី17ខែវិច្ឆិកាឆ្នាំ2025សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងពិធីបើកអនុសង្ឃវចរមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី33នៅវិទ្យាស្ថានជាតិអប់រំអនុសង្ឃវចរមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី33នេះមានការនិមន្តនិងអញ្ជើញចូលរួមពីសម្ដេចព្រះមហាសង្ឃរាជគណៈធម្មយុត្តនិកាយសម្ដេចព្រះសង្ឃនាយករងទី1គណៈមហានិកាយសម្ដេចព្រះរាជាគណៈនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមថ្នាក់ដឹកនាំសមាជិកព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលថ្នាក់ដឹកនាំមន្ត្រីរាជការក្រសួងស្ថាប័នរាជធានីខេត្តឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតថ្នាក់ដឹកនាំបរិស័ទនៃអ៊ីស្លាមសាសនាគ្រិស្តសាសនានិងសាសនាដទៃទៀតព្រមទាំងមានការចូលរួមពីភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាច្រើនទៀតផងដែរនៅព្រឹកថ្ងៃអង្គារទី18ខែវិច្ឆិកាឆ្នាំ2025សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តម Wilhelm Maximilian Dongo ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋអូទ្រីសប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគូសមនិងជម្រាបលានៅក្នុងឱកាសនោះសម្ដេចតេជោបានសម្ដែងនៅក្តីរីករាយនិងស្វាគមន៍ចំពោះឯកឧត្តមនិងគណៈប្រតិភូនិងបានវាតម្លៃខ្ពស់ចំពោះតួនាទីរបស់ឯកឧត្តមជាឯកអគ្គរដ្ឋទូតក្នុងពេលឯកឧត្តមបំពេញបេសកកម្មការងារនៅកម្ពុជាធ្វើត្បិតតែពេលនេះឯកឧត្តមបានផុតអាណត្តិក៏ពិតមែនប៉ុន្តែសម្ដេចតេជោបានបញ្ជាក់ថាបេសកកម្មរបស់ឯកឧត្តមជាឯកអគ្គរដ្ឋទូតនៅកម្ពុជាគឺបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍទំនាក់ទំនងរវាងកម្ពុជានិងអូទ្រីសឯកឧត្តមឯកអគ្គរដ្ឋទូតអូទ្រីសបានសម្ដែងនៅការអរគុណចំពោះសម្ដេចតេជោដែលបានអនុញ្ញាតឲ្យឯកឧត្តមនិងប្រតិភូបានចូលជួបសម្ដែងការគូសមនាពេលនេះឯកឧត្តមបានបញ្ជាក់អំពីទំនាក់ទំនងដ៏ល្អរវាងកម្ពុជានិងអូទ្រីសដែលមាននាពេលកន្លងមកហើយបច្ចុប្បន្នកំពុងតែពង្រីកបន្ថែមទៀតក្នុងនោះឯកឧត្តមក៏បានរំលេចអំពីការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាដែលឯកឧត្តមបានមើលឃើញថាប្រទេសកម្ពុជាពីមួយឆ្នាំទៅមួយឆ្នាំមានការរីកចម្រើនគួរឲ្យកត់សម្គាល់ឯកឧត្តមក៏បានរំលេចនៅក្នុងក្របខ័ណ្ឌទំនាក់ទំនងទ្វេភាគីដោយឯកឧត្តមបានបញ្ជាក់ថាកន្លងមកអូទ្រីសបានចូលរួមចំណែកក្នុងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជានៅក្នុងវិស័យដោះមីនរួមជាមួយនឹងការជួយជ្រោមជ្រែងដល់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហើយឯកឧត្តមរំពឹងថាទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីរនឹងមានការកើនឡើងជាបន្តទៀតដែលនៅពេលខាងមុខនេះអ្នកវិនិយោគរបស់អូទ្រីសនឹងមកទស្សនកិច្ចនៅកម្ពុជាដើម្បីស្វែងរកឱកាសវិនិយោគ